អ្នកវិភាគថាសាលោកកឹមសុខាប្រកាសមិនពាក់ព័ន្ធជាមួយលោកសមស៊ីគឺជាការផ្ដោតជោគជ័យទៅឲ្យគណបកកាន់អំណាចព្រះសពរបស់អតីតនាយករដ្ឋមន្ត្រីសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនឹងត្រូវយាងមកធ្វើបុណ្យនៅកម្ពុជាលោកហ៊ុនសែនទទួលស្គាល់ការកើនឡើងនៃអំពើអនាធិបតេយ្យកັບទន្ទ្រានព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបប្រព្រឹត្តដោយមន្ត្រីរបស់លោកពរដ្ឋនឹងមន្ត្រីសង្គមស៊ីវិលថាចិននៅក្រុងប៉ោយប៉ែតបង្កហានិភ័យដល់ម្ចាស់ស្រុកដោយសារតែសមត្ថកិច្ចធូររលុងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទីនេះខ្ញុំបាទមេរិតសូមជូនព័ត៌មានទាំងនេះពុស្ដាបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ការកើនឡើងនៃអំពើអនាធិបតេយ្យនៃការកាប់ទន្ទ្រានព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបប្រព្រឹត្តដោយមន្ត្រីរដ្ឋាភិបាលរបស់លោកលោកហ៊ុនសែនកាលពីថ្ងៃទី28ខែវិច្ឆិកាម្សិលមិញបានបញ្ជាឲ្យអាជ្ញាធរពាក់ព័ន្ធចូលបង្ក្រាបមន្ត្រីរាជការឬពលរដ្ឋទាំងឡាយណាដែលបានកាន់កាប់ទន្ទ្រាននិងកាន់កាប់ដីនៅតំបន់ព្រៃលិចទឹកយ៉ាងអនាធិបតេយ្យនៅតំបន់បឹងទន្លេសាបលោកហ៊ុនសែនក៏បានបញ្ជាឲ្យដកហូតដីទាំងនោះត្រឡប់មកវិញដើម្បីដាំព្រៃឈើឡើងវិញនិងការពារព្រៃទាំងនោះទុកជាជំរកត្រីពងត្រូវតែដកហូតត្រឡប់មកវិញទាំងអស់ទាំងរបស់មន្ត្រីទាំងរបស់ប្រជាជននៅក្នុងដែនដែលយើងបានកំណត់ថាត្រូវការពារនោះទេព្រោះនៅមិនយូរប៉ុន្មានទេទឹកនឹងស្រកផុតពួកគេនឹងចាប់ផ្ដើមធ្វើការបង្កបង្កើនផលឬកាប់បន្ថែមនៅទីនោះយើងមិនអនុញ្ញាតឲ្យមានការបង្កបង្កើនផលទៅលើដីដែលត្រូវដោះហូតនេះត្រឡប់មកវិញទេលោកហ៊ុនសែនបានចេញបទបញ្ជាឲ្យអាជ្ញាធរបង្ក្រាបបែបនេះបន្ទាប់ពីលោកបានទទួលរបាយការណ៍ស្រាវជ្រាវពីរាជបណ្ឌិតសភាកម្ពុជាដែលបង្ហាញថាមានការកាប់រៀននៅព្រៃលិចទឹកដែលជាតំបន់ស្នូលនិងតំបន់ត្រូវការពារយ៉ាងអនាធិបតេយ្យនៅក្នុងខេត្តមួយចំនួននៅតំបន់បឹងទន្លេសាបជាពិសេសនៅខេត្តកំពង់ឆ្នាំងលោកហ៊ុនសែនក៏បានបញ្ជាក់ថារបាយការណ៍នេះរកឃើញថាអតីតអភិបាលខេត្តកំពង់ឆ្នាំងដែលទើបចាក់ចេញពីតំណែងបានកាប់បំផ្លាញយកដីអស់ប្រមាណជាង 2,000 ហិកតាឯណោះជុំវិញការរកឃើញនេះលោកហ៊ុនសែនបានបញ្ជាឲ្យប្រធានអង្គភាពប្រចាំអំពើពុករលួយលោកអំយន្តៀងស្រាវជ្រាវរងមន្ត្រីដែលជាប់ពាក់ព័ន្ធទៅនឹងការកាប់ទន្ទ្រានព្រៃលិចទឹកនេះដើម្បីបញ្ជូនខ្លួនទៅតុលាការកាត់ទោសតាមផ្លូវច្បាប់បាឡូននាងជាទីមេត្រីព័ត៌មានពាក់ព័ន្ធទៅនឹងករណីឆ្លងនិងស្លាប់ដោយសារជំងឺរាតត្បាតសកល COVID-19 វិញម្ដងបាទករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,900 នាក់ហើយក្រោយពីអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់នៅក្នុងនោះ2នាក់មិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន23នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR កត្រាំព្រឹកថ្ងៃទី28ខែវិច្ឆិកាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណជាង 120,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលប្រកាសថាកត្រាំថ្ងៃទី27ខែវិច្ឆិការដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់ហើយសម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកឯកុមារនិងយុវជនដែលមានអាយុចាប់ពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងសុខាភិបាលបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង4លាននាក់បាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធទៅនឹងការសោយទីវង្គត់របស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋវិញម្ដងបាទគណៈបកហ៊ុនស៊ីនប៉ិចឲ្យដឹងថាព្រះសពរបស់ព្រះប្រធានគណៈបរិជានិយមហ៊ុនស៊ីនប៉ិចសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនឹងត្រូវយាងដង្ហែមកកាន់ប្រទេសកម្ពុជានៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះនៅក្នុងសេចក្តីថ្លែងការណ៍កាលពីយប់ថ្ងៃទី28ខែវិច្ឆិកាគណៈបកហ៊ុនស៊ីនប៉ិចបញ្ជាក់ថាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋទ្រង់បានសោយទីវង្គតដោយព្រះរោគាពាធនៅក្នុងព្រះជន្ម77ព្រះវស្សានៅប្រទេសបារាំងកាលពីថ្ងៃទី28ខែវិច្ឆិកាទ្រង់គឺជាបុត្រាច្បងរបស់ព្រះបាទនរោត្តមសីហនុនិងអ្នកម្នាងផាត់កញ្ញុលសម្ដេចក្រមព្រះបានបាត់ព្រះភ័ក្រជាង3ឆ្នាំមកហើយក្រោយពីទ្រង់បានយាងទៅព្យាបាលព្រះរោគនៅប្រទេសបារាំងបន្ទាប់ពីមានគ្រោះថ្នាក់ចរាចរណ៍មួយនៅស្រុកព្រៃនប់ខេត្តព្រះសីហនុកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2018
ៅក្នុងគ្រោះថ្នាក់នោះទ្រង់បានរងរបួសធ្ងន់រីឯអ្នកម្នាងអូផឡាបានទទួលមរណភាពបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីជីវប្រវត្តិសង្ខេបរបស់ព្រះអង្គនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងមេបពប្រឆាំងលោកកឹមសុខាវិញម្ដងបាទលោកកឹមសុខាចាប់ផ្ដើមនិយាយពីឈ្មោះលោកសំរាសីវិញហើយក្រោយខកខានអស់រយៈពេលជាង4ឆ្នាំមកនេះក៏ប៉ុន្តែសាររបស់លោកនៅពេលនេះហាក់បង្ហាញពីការប្រឆាំងគ្នាជាជាងការរក្សាសម្ព័ន្ធភាពនយោបាយរវាងអ្នកទាំងពីរអ្នកវិភាគនយោបាយថាការបែកបាក់គ្នារវាងមេដឹកនាំគណៈបពប្រឆាំងនឹងហុចផលចំណេញយ៉ាងក្រាស់ក្រែលសម្រាប់គណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាសជាសាធារណៈនៅរសៀលថ្ងៃទី28ខែវិច្ឆិកាថាលោកមិនជាប់ពាក់ព័ន្ធជាមួយនឹងលោកសំរាសីនិងសហការីរបស់គាត់នោះទេលោកកឹមសុខាបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាលោកសំរាសីនិងសហការីនៅតែបន្តយកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគ្រប់គ្រងពីរូបលោកលោកចាត់ប្រកាន់លោកសំរាសីនិងសហការីថាបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរមដោយទៅបង្កើតចលនានយោបាយនិងមុខដំណែងខ្លួនឯងជាពិសេសការត្រឡប់ទៅគ្រប់គ្រងដោយចំហឬនៅពីក្រោយការដឹកនាំរបស់គណៈបកនយោបាយចាស់គឺគណៈបកភ្លើងទៀនលោកបន្តថាទង្វើនេះសមបញ្ជាក់ឲ្យឃើញថាសំរាសីនិងកឹមសុខាមិនមែនជាមនុស្សតែមួយនោះទេលោកកឹមសុខាបញ្ជាក់ទៀតថាលោកមិនពាក់ព័ន្ធនិងមិនទទួលខុសត្រូវចំពោះសកម្មភាពរបស់លោកសំរាសីនិងក្រុមរបស់គាត់ឡើយលោកអំពាវនាវដល់លោកសំរាសីនិងសហការីឲ្យឈប់យកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពមហិច្ឆតានយោបាយរបស់ខ្លួនតទៅទៀតព្រោះលោកថាករណីនេះធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិមានការភាន់ច្រឡំលោកកឹមសុខាបញ្ចេញសារនយោបាយបែបនេះគឺបន្ទាប់ពីគណៈបកភ្លើងទៀនដែលបង្កើតដោយលោកសំរាសីបានធ្វើសមាជការពីថ្ងៃទី27ខែវិច្ឆិកាដោយបញ្ចូលសមាជិកជាច្រើនរូបដែលភាគច្រើនជាមន្ត្រីគណៈបកសង្គ្រោះជាតិដែលនិយមលោកសំរាសីកត្រឹមល្ងាចថ្ងៃទី28ខែវិច្ឆិកាលោកសំរាសីមិនទាន់បញ្ចេញប្រតិកម្មណាមួយឆ្លើយតបទៅនឹងសាររបស់លោកកឹមសុខានេះនៅឡើយទេក៏ប៉ុន្តែអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាមនុស្សចំណិតរបស់លោកសំរាសីគឺអ្នកស្រីមូសុហួរថ្លែងប្រាប់វិសុយាស៊ីស្រីថាអ្វីដែលលោកសំរាសីនឹងថ្នាក់ដឹកនាំមួយចំនួនទៀតបានធ្វើនិងកំពុងធ្វើនៅពេលនេះគឺដើម្បីជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងការស្វែងរកយុត្តិធម៌ជូនពលរដ្ឋជាតិកន្លះប្រទេសក្នុងនោះក៏រួមទាំងការជួយរកយុត្តិធម៌សម្រាប់លោកកឹមសុខាផងដែរអ្នកណាដែលជាចាប់នៅតែយកយើងចូលពន្ធនាគារឲ្យអស់យើងទៅតុលាការអ្នកណាដែលរងគ្រោះមិនលោកប្រធានស្ដីទីសំរងស៊ីយើងទាំងអស់គ្នានឹងជាមួយលោកកឹមសុខានឹងទាំងអស់គ្នាខ្ញុំមិនជល់លោកប្រធានគាត់មានប្រសាសន៍ថាម៉េចទេមហិច្ឆតាយើងខ្ញុំនៃជាអ្នកនយោបាយអ្នកនយោបាយមានមហិច្ឆតាទាំងលោកប្រធានកឹមសុខាក៏មានមហិច្ឆតាដែរមហិច្ឆតារបស់យើងខ្ញុំគឺអីគឺការពារផលប្រយោជន៍ជាតិដូច្នេះខ្ញុំអត់មានដកថយទេអ្នកស្រីមូសុខួរសង្កត់ធ្ងន់ថាគណៈបកសង្គ្រោះជាតិនៅតែជាបករួមរំដដែលដរាបណាលោកកឹមសុខាមិនទាន់ប្រកាសដាល់ចេញពីសម្ព័ន្ធភាពជាផ្លូវការអ្នកស្រីបន្ថែមថាលោកសំរាសីនឹងថ្នាក់ដឹកនាំមួយចំនួនបដិញ្ញាបន្តសកម្មភាពទាមទាររោគយុទ្ធធរនិងលទ្ធិប្រជាធិបតេយ្យជូនពលរដ្ឋខ្មែរវិញដោយមិនរក្សាភាពស្ងៀមស្ងាត់នោះឡើយបែកបាក់លុត្រាតែយើងចាក់ចេញពីគោលការណ៍ដើមស្មារតីដើមនៃសង្គ្រោះជាតិយើងអត់មានចាក់ចែងផងហើយយើងទុកជូនប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរជាអ្នកវិនិច្ឆ័យតើតោងនៅរឿងនេះក្រុមអ្នកតាមដានស្ថានភាពនយោបាយយល់ថាសាររបស់លោកកឹមសុខាកំពុងផ្ដល់ផលចំណេញសម្រាប់គណៈបកកណ្ដាលអំណាចអ្នកសិក្សាផ្នែកច្បាប់និងជាអ្នកឃ្លាំមើលបញ្ហានយោបាយលោកវ៉ុនចាន់ឡូតថ្លែងថាលោកកឹមសុខាមានប្រសាសន៍បែបនេះបង្ហាញឲ្យឃើញពីការបែកបាក់គ្នារវាងមេដឹកនាំនយោបាយទាំងពីរហើយនេះជាអ្វីដែលគណៈបកកណ្ដាលអំណាចចង់បានបើការរួមរំរបស់លោកកឹមសុខានិងលោកសំរាសីបែកបាក់គ្នាតែម្ដងបានន័យថាអ្វីដែលគណៈបកប្រជាជនធ្វើគឺជារឿងដែលត្រឹមត្រូវហើយចឹងគណៈបកប្រជាជនមិនចាំបាច់ត្រូវមានការទទួលខុសត្រូវឬក៏ខ្វាយខ្វល់អំពីការទាមទាររបស់អន្តរជាតិទេដែលទាមទារឲ្យសង្គ្រោះជាតិរស់ឡើងវិញទាមទារឲ្យមានការស្ដារសិទ្ធិមនុស្សអីគឺមិនចាំបាច់ទេ
ស្រដៀងគ្នានេះដែរអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីថ្លែងថាលោកកឹមសុខាកំពុងធ្វើនយោបាយបែបលេខដោដែលមិនចំណេញអ្វីសោះសម្រាប់គណៈបកសង្គ្រោះជាតិប្រហែលជាគាត់មានយុទ្ធសាស្ត្រក្នុងការដើរចេញពីសង្គ្រោះជាតិក្នុងការទៅដំណើរការសិទ្ធិមនុស្សឡើងវិញដោយសារតែឃើញមានលើកទានដំណើរការហើយប្រហែលជាគាត់អត់អាចទ្រាំនឹងស្ថានភាពបែបហ្នឹងបានអញ្ចឹងគាត់សម្រេចចិត្តបញ្ចេញសារមួយហ្នឹងមកហើយបន្តមកទៀតបង្ហាញពីការបែកបាក់ទៅហើយមានការគ្រោះពីគណៈបកកណ្ដាលអាជ្ញាហើយគាត់អាចមានសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយវិញហើយប៉ុន្តែខ្ញុំគិតថាវានឹងប៉ះពាល់ដល់អ្នកគ្រប់គ្រងខ្លាំងអញ្ចឹងរីឯតំណាងគណៈបកកណ្ដាលអាជ្ញាវិញទទួលស្គាល់ថាការបែកបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិពិតជាផ្ដល់ផលចំណេញដល់គណៈបកកណ្ដាលអាជ្ញាប្រកាសមែនអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាក្រុមរបស់លោកសំអាស៊ីនិងលោកកឹមសុខាប្រៀបបានទៅនឹងទឹកនិងប្រេងដែលមិនអាចចុះសម្រុងគ្នានោះឡើយលោកថាការបែកបាក់សម្ព័ន្ធភាពនេះនឹងផ្ដល់ផលចំណេញសម្រាប់គណៈបកប្រជាជនកម្ពុជាក៏ប៉ុន្តែលោកបញ្ជាក់ថាទោះជាលោកកឹមសុខាបែកបាក់គ្នាជាមួយលោកសំអាស៊ីក៏ដោយក៏មិនទាន់អាចនិយាយបានថាលោកកឹមសុខានឹងមានសិទ្ធិធ្វើនយោបាយដើម្បីប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះដែរកម្មការគាត់ជាជនជាប់ចោតដែលកំពុងស្ថិតនៅក្នុងដំណើរការនីតិវិធីរបស់តុលាការនៅឡើយបាទបើសំណុំរឿងគាត់មិនទាន់បិទចប់ដោយតុលាការទេគឺអត់មានតន់និយាយដល់រឿងធ្វើនយោបាយឡើងវិញឬមួយក៏គាត់ទៅនេះទៅនោះបានទេរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចោទប្រកាន់លោកកឹមសុខាពីបទក្បត់ជាតិក៏ប៉ុន្តែអរិយាពេលជាង4ឆ្នាំមកនេះអាជ្ញាធរមិនបានបង្ហាញភស្តុតាងរឹងមាំណាមួយដែលបង្ហាញពីទោសកំហុសរបស់លោកកឹមសុខានោះឡើយផ្ទុយទៅវិញសំណុំរឿងនេះត្រូវបានផ្អឹបទុកទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការអូសបន្លាយសំណុំរឿងបូករួមទាំងការដកហូតសិទ្ធិធ្វើនយោបាយពីសំណាក់តុលាការកំពូលផងនោះបានធ្វើឲ្យមេបពប្រឆាំងដែលធ្លាប់តែមានថ្វីមាត់រូបនេះរក្សាភាពស្ងៀមស្ងាត់ទាក់ទងទៅនឹងការវិវត្តស្ថានភាពនយោបាយនៅកម្ពុជាសម្បីតែនៅពេលដែលមានការចាប់ខ្លួននិងចោទប្រកាន់សកម្មជនគណបកប្រឆាំងកន្លងមកបូករួមទាំងឃុំនៃការរំលាយគណបកនិងការរឹបអូសយកទីស្នាក់ការគណបកក៏លោកកឹមសុខាមិនបានបញ្ចេញសារណាមួយទាក់ទងទៅនឹងបញ្ហាទាំងនោះដែរគណៈសហគមន៍ជាតិនិងអន្តរជាតិនៅតែបន្តទទួលស្គាល់ថាលោកកឹមសុខាគឺជាប្រធានគណបកសង្គ្រោះជាតិនៅឡើយចំពោះការបង្ហោះសាររបស់លោកកឹមសុខានៅពេលនេះវិញក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook រាប់ពាន់នាក់បានចូលទៅបញ្ចេញមតិយោបល់ដោយអ្នកខ្លះគាំទ្រការលើកឡើងរបស់លោកកឹមសុខាក៏ប៉ុន្តែក៏មានអ្នកខ្លះបញ្ចេញប្រតិកម្មមិនពេញចិត្តនោះដែរពួកគេទាមទារឲ្យលោកកឹមសុខាធ្វើសន្និសីទកាសែតឬផ្ដល់សម្ភាសន៍ដល់អ្នកសារព័ត៌មានឲ្យបានច្បាស់លាស់ថាតើលោកមានចំហដូចម្ដេចចំពោះគណៈបកសង្គ្រោះជាតិជាពិសេសចំពោះសម្ព័ន្ធភាពនយោបាយជាមួយលោកសំរង្ស៊ីបាឡូននាងប្រិមនៈស្ដាប់ជាទីមេត្រីជុំវិញសាររបស់លោកកឹមសុខាប្រកាសមិនពាក់ព័ន្ធជាមួយលោកសំរង្ស៊ីនេះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរង្ស៊ីប្រតិកម្មថាលោកកឹមសុខាប្រកាសយ៉ាងដូច្នេះគឺដោយសារតែទទួលរងនឹងការគំរាមកំហែងពីលោកហ៊ុនសែនលោកសំរង្ស៊ីអះអាងថាលោកហ៊ុនសែនភ័យខ្លាចជាទីបំផុតចំពោះឯកភាពនៃអ្នកប្រជាធិបតេយ្យខ្មែរដូច្នេះហើយទើបបានជាលោកហ៊ុនសែនចាប់លោកកឹមសុខាធ្វើជាចំណាប់ខ្មាំងនយោបាយដែលឡែកអ្នកសិក្សាការអភិវឌ្ឍនិងវិភាគនយោបាយមើលឃើញថានៃសេចក្តីនៅក្នុងសារបង្ហោះនៅលើ Facebook របស់លោកកឹមសុខាប្រធានគណៈបកប្រឆាំងគឺជាសារនយោបាយដែលមិនចំណេញគឺមិនចំណេញទាំងលោកកឹមសុខាខ្លួនឯងផងទាំងគណៈបកប្រឆាំងផងក៏ប៉ុន្តែសារបែបនេះចំណេញសម្រាប់គណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនទៅវិញទេបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍ជាមួយបណ្ឌិតសេងសេរីអំពីរឿងនេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីក្នុងព័ត៌មានដែលដាល់ឡៃមួយទៀតពលករគាំទ្រគណៈបព្វឆាំងលោកមិច្ចហៀងកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនលោកមកកម្ពុជាវិញតបតាមសំណើរបស់អាជ្ញាធររដ្ឋាភិបាលលោកខុនសានមន្ត្រីអង្គការសង្គមស៊ីវិលខកចិត្តនិងរិះគន់ចំពោះកិច្ចសហការគ្នារវាងរដ្ឋាភិបាលថៃនិងកម្ពុជាដែលបន្តរំលោភសិទ្ធិមនុស្សម្ដងហើយម្ដងទៀតបាទពីរដ្ឋធានី Washington លោកសនចាន់រដ្ឋារីការព័ត៌មាននេះសាលាដំបងរាជធានីភ្នំពេញបានសម្ដែងឃុំខ្លួនពលករម្នាក់ដែលគាំទ្រគណៈបកសង្គ្រោះជាតិនៅប្រទេសថៃគឺលោកមិច្ចហៀងនៅក្នុងពន្ធនាគារព្រៃសរជាបណ្ដោះអាសន្នគ្រួសារនិងមេធាវីរបស់លោកមិច្ចហៀងនៅពុំទាន់បានជួបលោកនៅឡើយទេបន្ទាប់ពីអាជ្ញាធរថៃចាប់បញ្ជូនឲ្យអាជ្ញាធរខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី21ខែវិច្ឆិកាមេធាវីការពារក្តីលោកមិច្ចហៀងគឺលោកសំសកុងបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី28ខែវិច្ឆិកាថាតុលាការក្រុងភ្នំពេញបានចាប់ប្រកាន់គុំក្តីរបស់លោកពីបទរួមគំនិតក្បត់
និងបានបញ្ជូនលោកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី22ខែវិច្ឆិកាលោកក្រុងទៅជួបគង់ក្តីក្នុងពន្ធនាគារនៅថ្ងៃច័ន្ទទី29ខែវិច្ឆិកាដើម្បីពិគ្រោះយោបល់ហើយទទួលការពឹងពាក់តាមនីតិវិធីច្បាប់អូននឹងតែបានតនាការសម្រាប់ឃុំខ្លួននៅពន្ធនាគារមកមួយនៅព្រៃសរដែរហើយបច្ចុប្បន្ននេះកំពុងឃុំខ្លួនជាបដិសន្ធព្រោះសាមមជ្ឈៀងនឹងគាត់បានទំនាក់ទំនងមកខាងមេធាវីហើយមេធាវីក៏បានជួបជាមួយគាត់ជាបឋមដែរលោកមិច្ឈៀងគឺជាពលករខ្មែរធ្វើការនៅប្រទេសថៃដែលមានស្រុកកំណើតនៅខេត្តកំពង់ចាមលោកតាំងជាមុខគ្រប់គ្រងគណៈបកប្រឆាំងយ៉ាងសកម្មជាពិសេសសកម្មភាពចោះញាត់គ្រប់គ្រងយុទ្ធនាការបញ្ចោអំពើនិទានភាពរបស់គណៈបកសង្គ្រោះជាតិប្រចាំប្រទេសថៃកន្លងមកចំណែកក្នុងបណ្ដាញសង្គម Facebook វិញលោកបានមហោសាជាបន្តបន្ទាប់ដោយរិះគន់អំពើអយុត្តិធម៌ក្នុងសង្គមបញ្ហារបស់ពលករឆ្លងកូវីដ-19និងការបំបិតសិទ្ធិសេរីភាពរបស់ពលរដ្ឋរួមទាំងទាមទារឲ្យរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដោះលែងសកម្មជននយោបាយបរិស្ថាននិងសង្គមឲ្យមានសេរីភាពផងដែរក្រោយមកប៉ូលីសថៃនិងប៉ូលីសខ្មែរជាច្រើនអ្នកបានចាប់ខ្លួនលោកមិច្ឆៀងនិងពលករ2នាក់ផ្សេងទៀតក្នុងបន្ទប់ជួលនៅស្រុកបាងភ្លីនៅខេត្តសមុទ្រប្រកានកាលពីថ្ងៃទី20ខែវិច្ឆិកាហើយបានបញ្ជូនទៅកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែនកាលពីថ្ងៃទី21ខែវិច្ឆិកាក្នុងនោះពលករ2នាក់ត្រូវបានអាជ្ញាធរខ្មែរដោះលែងវិញក៏ប៉ុន្តែលោកមិច្ឆៀងត្រូវបានបញ្ជូនតាមរយន្តបន្តទៅអគ្គស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកប្លង់សផលដើម្បីបញ្ជាក់អំពីរឿងនេះបានទេនៅថ្ងៃទី28ខែវិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាសោកស្ដាយចំពោះការចាប់បញ្ជូននិងការសម្ដែងខំខ្លួនពលករគាំទ្រគណបកប្រឆាំងដែលមាននៅក្នុងការផ្ទុយពីរដ្ឋាភិបាលលោកចាត់ទុកកិច្ចសហការរវាងរដ្ឋាភិបាលថៃនិងកម្ពុជាដោយចាប់បញ្ជូនសកម្មជននយោបាយជាបន្តបន្ទាប់បែបនេះគឺជាសញ្ញាគម្រាមកំហែងនិងមិនឲ្យតម្លៃលើបញ្ហាសិទ្ធិមនុស្សជាពិសេសអនុសញ្ញាស្ដីពីសិទ្ធិជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិលោកបញ្ជាក់ថាអង្គការសង្គមស៊ីវិលព្រួយបារម្ភជាខ្លាំងហើយលោកទទូចឲ្យអង្គការសហប្រជាជាតិចាត់វិធានការចំពោះប្រទេសដែលមិនខ្វល់អំពីការរំលោភសិទ្ធិមនុស្សក្នុងរយៈពេលកន្លងមកនេះប្រទេសថៃហាក់បីដូចជាមិនបានគោរពឲ្យបានម៉ត់ចត់នៅខ្លឹមសារនៃអនុសញ្ញានោះទេហើយក៏មិនបានសម្ដែងអំពីកាយវិការខាងមនុស្សធម៌នៅក្នុងការទទួលខុសត្រូវសម្រាប់ជនភៀសខ្លួនដែលចេញពីប្រទេសកម្ពុជាបើសិនជាអាជ្ញាធរថៃនៅតែបន្តការចាប់ខ្លួនអញ្ចឹងតទៅទៀតខ្ញុំគិតថាប្រទេសថៃមិនមែនជាប្រទេសដែលជាសវត្ថិភាពសម្រាប់ឲ្យអ្នកដែលភៀសខ្លួនខាងនយោបាយក៏ដូចជាខាងសង្គមនឹងតទៅទៀតទេក្រៅពីលោកមិច្ឆៀងការពីពេលថ្មីថ្មីនេះអញ្ញាធិបតេយ្យថៃក៏បានចាប់បញ្ជូនសកម្មជនបកប្រឆាំង3នាក់គឺលោកវឹងសំណាងលោកវឿនវាសនាហៅកញ្ញុំព្រៃឡង់និងអ្នកស្រីឡាញ់ថាវរីបញ្ជូនអញ្ញាធិបតេយ្យរដ្ឋាភិបាលលហ៊ុនសែនផងដែរតុលាការបានចាប់ប្រកាន់ពួកគេពីបទរួមគ្នាក្បត់និងបទញុះញង់ហើយឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារជុំវិញការចាប់បញ្ជូនសកម្មជនបកប្រឆាំងទៅប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watchនឹងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប្រចាំប្រទេសថៃខកចិត្តនឹងថ្កោលទោសជាខ្លាំងចំពោះរដ្ឋាភិបាលថៃនៅកម្ពុជាថាកំពុងតែរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានទេពួកគេអំពាវនាវរដ្ឋាភិបាលថៃបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនហើយក៏ស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពស្តង់ដារសិទ្ធិមនុស្សអន្តរជាតិផងដែរខ្ញុំសនចាររថាវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីដំណើរគ្នានឹងការស្ដាប់កម្មវិធីផ្សាយរបស់ Visual Z ស្រីតាមបណ្ដាញសង្គម Facebook និង YouTube លោកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់ Visual Z ស្រីតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHzស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពីខេត្តបន្ទាយមានជ័យឥឡូវវិញប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលព្រួយបារម្ភពីជនជាតិចិនបង្កហានិភ័យកាន់តែខ្លាំងឡើងដល់ពលរដ្ឋម្ចាស់ស្រុកដោយសារតែអាជ្ញាធរអនុវត្តច្បាប់ធូររលុងប្រតិកម្មនេះធ្វើឡើងក្រោយពីជនជាតិចិន
បានបង្កចំនួនជាមួយជនជាតិថៃបណ្ដាលឲ្យផ្ទុះអាវុធនៅក្នុងហាងស៊ីផឹកមួយនៅក្រុងប៉ោយប៉ែតកាលពីពេលថ្មីថ្មីនេះហើយអាជ្ញាធរកម្ពុជាមិនបានចាប់ជនជាតិបរទេសទាំងនោះទេបែរជាចាប់ពលរដ្ឋខ្មែរចំនួន11នាក់ទៅវិញបានលោកជីវតារាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលនៅខេត្តបន្ទាយមានជ័យរិះគន់អាជ្ញាធរថាមិនគួរបណ្តោយឲ្យជនជាតិចិនបង្កការភ័យខ្លាចដល់ម្ចាស់ស្រុកបែបនេះឡើយប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតលោកស្រីសសុជាតិប្រាប់អាស៊ីសេរីនៅថ្ងៃទី28ខែវិច្ឆិកាថាបញ្ហាចំនួននេះផ្ដើមចេញពីជនជាតិចិននិងថៃគឺមិនមែនពលរដ្ឋខ្មែរដែលអាជ្ញាធរចាប់ខ្លួនទាំង11នាក់នោះទេស្ត្រីវ័យ49ឆ្នាំរូបនេះបញ្ជាក់ថាចំណាត់ការរបស់អាជ្ញាធរបែបនេះជាការធ្វើឲ្យជនជាតិចិនមិនខ្លាចច្បាប់ដែលពួកគេអាចនឹងបង្កបញ្ហាដល់ម្ចាស់ស្រុកបន្តបន្ទាប់ទៀតនេះជាករណីមួយដែលឲ្យយើងពលរដ្ឋខ្មែរមានការជួយបារម្ភខ្លាំងដោយសារតែគាត់នៅតែមានអត្តភាពខ្ពស់ហើយនៅតែមានគេហៅថាព្រៀបគ្មានច្បាប់ទម្លាប់ណាចាត់ចែងទៅលើពួកគាត់ឲ្យមានរបៀបរៀបរយសម្រាប់ភ្នំអីគឺអត់មានទេដូច្នេះសូមឲ្យសមាជិកធ្វើការស៊ើបអង្កេតឲ្យអនុវត្តច្បាប់ឲ្យមានលាភដល់ពលរដ្ឋខ្មែរម្ចាស់ប្រទេសដែលគាត់រងគ្រោះស្រដៀងគ្នានេះដែរពលរដ្ឋនៅក្រុងប៉ោយប៉ែតម្នាក់ទៀតថ្លែងសុំមិនបញ្ចេញឈ្មោះនិងសម្លេងថាជនជាតិចិននៅក្រុងប៉ោយប៉ែតបង្កហានិភ័យកាន់តែខ្លាំងដល់ពលរដ្ឋនៅតំបន់ព្រំដែននេះពលរដ្ឋរូបនេះបន្តថាការផ្ទុះអាវុធនៅក្នុងហាងផឹកស៊ីមួយកន្លែងនៅក្រុងប៉ោយប៉ែតកាលពីថ្ងៃទី20វិច្ឆិកានោះកើតឡើងដោយសារជនជាតិចិនខឹងនឹងជនជាតិថៃដែលចេញទៅធ្វើការជាមួយថៅកែផ្សេងពលរដ្ឋរូបនេះអះអាងថាជនជាតិចិនមានខ្នងបង្អែកមន្ត្រី PM 3នាក់ស្លៀកពាក់ស៊ីវិលរួមមានមេបញ្ជាការ PM ក្រុងសេរីសុភ័ណ្ឌលោកយ៉ាន់សុវណ្ណមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យលោកវ៉ាន់លីហាវនិងម្នាក់ទៀតមេបញ្ជាការរង PM ស្រុកស្វាយជេកលោកឆានសុផុនប្រភពដដែលបន្តថាពេលនោះជនជាតិចិនបានស្នើឲ្យសមត្ថកិច្ចខ្មែរចាប់ជនជាតិថៃឲ្យត្រឡប់មកធ្វើការឲ្យជនជាតិចិនវិញប៉ុន្តែជនជាតិថៃមិនព្រមក៏ស្រាប់តែមេបញ្ជាការក្រុងសេរីសុភ័ណ្ឌលោកយ៉ាន់សវណ្ណបានដើរទៅគ្រៀកកជនជាតិថៃនៅកន្លែងស៊ីផឹកនោះហើយក៏មានការផ្ទុះអាវុធកើតឡើងតាក់ទងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកអន្តោប្រវេសន៍លោកអេងលីហូប្រាប់អាស៊ីសេរីថាការដែលផ្ទុះអាវុធនោះកើតឡើងដោយសារចំនួនក្រុមក្មេងទំនើងគឺមិនមែនចំនួនជនជាតិចិននិងថៃនោះទេលោកបន្តថាមន្ត្រីកងរាជអាវុធហត្ថបានចាប់ខ្លួនក្មេងទំនើង11នាក់បញ្ជូនទៅតុលាការហើយចំណែកការចាត់វិធានការលើជនជាតិចិនវិញលោកអះអាងថាសមត្ថកិច្ចមានវិធានការតឹងរឹងដោយមិនអនុញ្ញាតឲ្យជនបរទេសណាម្នាក់បង្កការភ័យខ្លាចនៅខេត្តបន្ទាយមានជ័យនោះឡើយការផ្ទុះអាវុធមានប៉ុន្តែគាត់ថាយើងកន្លងមើលទៅដំបូងយើងគិតថាគាត់ជាជនបរទេសប៉ុន្តែឡើងប៉ុតមិនមែនទេជាក្មេងទំនើងហើយគាត់នៅតំបន់នោះភាគច្រើនគឺគាត់ទាំងអស់ហ្នឹងគឺគាត់ចេះថៃគាត់និយាយថៃតែប៉ុតគាត់ជាខ្មែរទេអញ្ចឹងវាអត់មានពាក់ព័ន្ធទេអញ្ចឹងគាត់ថាក្មេងទំនើងពេលដែលគាត់ជួបជុំគ្នាហើយស្ទើរតែការដែលជួបជុំគ្នាផឹកហូបទៅក៏គាត់ប៉ះគ្នាអញ្ចឹងទៅហើយដល់ពេលសមត្ថកិច្ចយើងទៅបង្ក្រាបគាត់ថាការផឹកស្វឹងទៅប៉ះពាល់ជាមួយសមត្ថកិច្ចយើងអញ្ចឹងណាអញ្ចឹងធម្មតាទេសមត្ថកិច្ចយើងទៅបង្ក្រាបហើយអញ្ចឹងអញ្ចឹងទោះជាយ៉ាងណាវីដេអូឃ្លីបមួយនៅក្នុងហាងផឹកស៊ីមួយកន្លែងនៅក្រុងប៉ោយប៉ែតកាលពីយប់ថ្ងៃទី20វិច្ឆិកាកន្លងទៅបង្ហាញថាមានមនុស្សប្រមាណ30នាក់កំពុងតែអង្គុយផឹកស៊ីជុំគ្នាហើយមានបុរសមានធំដំបងម្នាក់ពាក់អាវសដែលគេសង្ស័យថាជាមេបញ្ជាការកងរាជអាវុធហត្ថក្រុងសេរីសុភ័ណ្ឌលោកយ៉ាន់សវណ្ណបានដើរសំដៅទៅគ្រៀកកជនជាតិថៃហើយក៏មានការផ្ទុះអាវុធជាច្រើនគ្រាប់នៅក្នុងហាងនោះពលរដ្ឋឲ្យដឹងថាការផ្ទុះអាវុធនេះបណ្ដាលឲ្យមេបញ្ជាការរង PM ស្រុកស្វាយជេកលោកឆានសុផុនរងរបួសអាស៊ីសេរីមិនអាចតាក់ទងមន្ត្រី PM ទាំង3នាក់ដើម្បីសុំអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី28វិច្ឆិកាប៉ុន្តែមេបញ្ជាការកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យលោកប៊ុនប៊ិនប្រាប់សារព័ត៌មានក្នុងស្រុកថាចំនួននោះកើតចេញពីក្មេងទំនើងដែលមានគ្នាប្រមាណ30នាក់គឺមិនមែនក្រុមមន្ត្រី PM នោះទេទោះជាយ៉ាងណាសារព័ត៌មានថៃចុះផ្សាយកាលពីថ្ងៃទី23វិច្ឆិកាថាចំនួនកើតឡើងក្នុងហាងផាក់ស៊ីនោះដោយសារបពួកក្រុមជនជាតិចិនបង្កហិង្សាលើជនជាតិថៃ4នាក់ប្រភពដដែលឲ្យដឹងថាពេលនោះបពួកចិនម្នាក់បានមកគ្រៀកកជនជាតិថៃដោយសារខឹងបុគ្គលិកថៃចេញពីក្រុមហ៊ុនរបស់ពួកគេបច្ចុប្បន្ន
ជនជាតិថៃទាំង4នាក់ត្រូវបានអាជ្ញាធរថៃបញ្ជូនត្រឡប់ទៅប្រទេសថៃវិញហើយជុំវិញរឿងនេះប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីមានប្រសាសន៍ថាអាជ្ញាធរគួរតែចាត់វិធានការទៅលើជនជាតិចិននិងមន្ត្រី PM ដែលចាប់គ្រៀកជនជាតិថៃនោះផ្ដន្ទាទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់គឺមិនត្រូវចាប់ពលរដ្ឋខ្មែរដែលផឹកស៊ីនៅទីនោះទេមួយទៀតបង្កអភិបាលយុតិធម៌នៅជនជាតិគេតែបង្កបាត់ល្មើសនៅស្រុកខ្មែរយើងហើយអត់ចាប់បានឬចាប់បានតែខ្មែរគ្នាឯងអាហ្នឹងវាហាក់ដូចជាអយុតិធម៌មែនទែនសម្រាប់ហ្នឹងបើសិនជាចាប់យើងអនុវត្តច្បាប់អនុវត្តរបស់គ្នាទៅកុំឲ្យជនជាតិគេរួចខ្លួនអញ្ចឹងហើយអាហ្នឹងវាដោយសារតែគេមានមន្ត្រីទូតអីមកអំណះអំណាងអីអញ្ចឹងទៅគេផ្ការពីជនជាតិគេហើយមួយទៀតមានអ្នកកាំងមន្ត្រីខ្មែរហ្នឹងក៏សុំកលុំគ្នាជាមួយនឹងអ្នកដែលប្រព្រឹត្តបាត់ល្មើសហ្នឹងអញ្ចឹងនិយាយថាបានទទួលផលប្រយោជន៍អីមួយចំនួនអញ្ចឹងទៅដល់ពេលអ្នកហ្នឹងធ្វើអំពើប្រទេសប្រាសមិនហ៊ានចាប់គេហ្នឹងណាហ្នឹងពាក់ព័ន្ធផលប្រយោជន៍បានជាអត់ចាប់ហ្នឹងមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋសង្កេតឃើញថាជនជាតិចិននៅក្រុងប៉ោយប៉ែតភាគច្រើនប្រកបមុខរបរបើកល្បែងកាស៊ីណូអនឡាញដើម្បីបោកប្រាស់ជនជាតិចិនពលរដ្ឋខ្មែរនិងថៃពួកគេបន្តថាបច្ចុប្បន្នយ៉ាងហោចណាស់មានជនជាតិចិនថៃនិងជនជាតិផ្សេងទៀតជាង 10,000 នាក់ស្នាក់នៅក្រុងប៉ោយប៉ែតហើយជនជាតិចិនគឺជាអ្នកបង្កបញ្ហាច្រើនជាងគេប្រជាពលរដ្ឋខ្មែរនិងមន្ត្រីសង្គមស៊ីវិលជឿជាក់ថាប្រសិនបើអាជ្ញាធរខ្មែរនៅតែគ្មានវិធានការតឹងរឹងលើជនជាតិចិនដូចសប្តាហ៍ថ្ងៃនេះទេក្រុងប៉ោយប៉ែតអាចនឹងក្លាយជាកន្លែងជនជាតិចិនប្រព្រឹត្តបទឧក្រិដ្ឋដែលបង្កហានិភ័យដល់ម្ចាស់ប្រទេសជាមិនខានខ្ញុំជីវិតាអាស៊ីសេរីបាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីតាកតងទៅនឹងការសោយទីមង្គលរបស់សម្តេចក្រុមព្រះនរោត្តមរណរដ្ឋវិញម្ដងសម្តេចក្រុមព្រះនរោត្តមរណរដ្ឋដែលជាព្រះប្រធានគណៈបរិជានិយមហ៊ុនសែនពេជ្រនិងជាអតីតនាយករដ្ឋមន្ត្រីទី1នៃប្រទេសកម្ពុជាបានសោយទីវង្គតដោយព្រះរោគាពីតនៅប្រទេសបារាំងកាលពីថ្ងៃទី28ខែវិច្ឆិកានៅក្នុងព្រះជន្ម77ព្រះវស្សាគណៈបកហ៊ុនសែនពេជ្រថាព្រះសពព្រះអង្គនឹងត្រូវយាងដង្ហែមកកាន់ប្រទេសកម្ពុជានៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះបាទតាសម្តេចក្រុមព្រះនរោត្តមរណរដ្ឋមានជីវប្រវត្តិបែបណាខ្លះបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតជុំវិញព័ត៌មាននេះសម្ដេចក្រុមព្រះនរោត្តមរណរដ្ឋជាព្រះប្រធានគណៈបក្សហ៊ុនស៊ិនប៉ិចនិងជាព្រះប្រធានក្រុមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រព្រះអង្គធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីទី1នៃរដ្ឋាភិបាលកម្ពុជានិងធ្លាប់ធ្វើជាប្រធានរដ្ឋសភាជាតិព្រះអង្គប្រសូតកាលពីថ្ងៃទី2ខែមករាឆ្នាំ1944នៅរាជធានីភ្នំពេញទ្រង់ជាព្រះចវត្រានៃព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុនិងអ្នកមនាងផាត់កញ្ញុលដែលជានាដករៃនៃរបាំព្រះរាជទ្រព្យព្រះអង្គជាព្រះអនុជឬក៏ប្អូនបង្កើតរបស់សម្ដេចព្រះចវត្រីព្រះរាមនរោត្តមបុប្ផាទេវីព្រះអង្គជាព្រះជេដ្ឋាឬបងប្រុសរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក៏ប៉ុន្តែព្រះមាតាទីតីបីដាតែមួយព្រះអង្គមានមហេសី2ទី1គឺព្រះអង្គម្ចាស់ក្សត្រីនរោត្តមម៉ារីរណរដ្ឋឈ្មោះដើមអ្នកស្រីអេងម៉ារីមានបុត្រ3ព្រះអង្គគឺព្រះអង្គម្ចាស់នរោត្តមចក្រាវុធព្រះអង្គម្ចាស់នរោត្តមសីហរិទ្ធនិងព្រះអង្គម្ចាស់ក្សត្រីនរោត្តមរតនទេវីមហេសីទី2គឺអ្នកមនាងអុកផល្លាដែលជាអ្នករបាំបុរាណដ៏ឆ្នើមម្នាក់ជាមួយអ្នកមនាងអុកផល្លាទ្រង់មានបុត្រ2អង្គគឺអ្នកអង្គម្ចាស់នរោត្តមសុធិរិទ្ធនិងអ្នកអង្គម្ចាស់នរោត្តមរណវង្សអ្នកមនាងអុកផល្លាបានស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយនៅឯស្រុកព្រៃនប់ខេត្តបរសៃអនុកាលពីឆ្នាំ2018នៅក្នុងគ្រោះថ្នាក់នោះសម្តេចក្រុមព្រះនរោត្តមរណរដ្ឋរងរបួសធ្ងន់ដែលពិការនិងជិះលើរទេះរុញតាំងតែពីពេលនោះរហូតដល់ថ្ងៃសោយទីវង្គតកាលនៅមានប្រជញ្ញៈឡើយព្រះអង្គធ្លាប់ជាអ្នកនយោបាយឆ្នើមមួយរូបនិងជាអ្នកស្រាវជ្រាវនិងសាស្ត្រាចារ្យផ្នែកច្បាប់នៅប្រទេសបារាំងដោយបានរៀនចប់ផ្នែកច្បាប់នៅសាកលវិទ្យាល័យប្រទេសបារាំងព្រះអង្គប្រឡូកនៅក្នុងឆាកនយោបាយអស់រយៈពេលជិត40ឆ្នាំតាំងពីចូលក្រុមរាជានិយមហ្វុនសេនពេជ្រនៅឆ្នាំ1983ពលរដ្ឋខ្មែរទូទៅនៅប្រទេសកម្ពុជាចាប់ផ្ដើមស្គាល់ព្រះអង្គខ្លាំងនៅក្នុងព្រឹត្តិការណ៍បោះឆ្នោតជាតិឆ្នាំ1993ដែលរៀបចំដោយអង្គការសហប្រជាជាតិដែលកាលនោះគណៈបក្សហ្វុនសេនពេជ្រដែលព្រះអង្គជាព្រះប្រធានបានឈ្នះគណៈបក្សប្រជាជនកម្ពុជារបស់លោកហ៊ុនសែនដោយគណៈបក្សហ្វុនសេនពេជ្រទទួលបាន58អាសនៈទល់នឹងគណៈបកប្រជាជនកម្ពុជាទទួលបាន51អាសនៈក៏ប៉ុន្តែដោយការមិនសុខចិត្តនឹងលទ្ធផលបោះឆ្នោតពីសំណាក់លោកហ៊ុនសែននឹងការគំរាមបំបែកខេត្ត7ជាតំបន់អភិគមដែលអាចឈានទៅរកសង្គ្រាមកັບសម្លាប់គ្នារវាងខ្មែរគ្នាឯងសាជាថ្មីទៀតនោះទើបព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុធ្វើអន្តរាគមន៍បង្កើតតំណែងសហនាយករដ្ឋមន្ត្រីដោយសម្តេចក្រុមព្រះនរោត្តមរណរដ្ឋជានាយករដ្ឋមន្ត្រីទី1
និងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2 4ឆ្នាំក្រោយមកនៅខែកក្កដាឆ្នាំ1997រដ្ឋប្រហារមួយបានផ្ទុះឡើងនៅចំកណ្តាលទីក្រុងភ្នំពេញដែលនៅពេលនោះលោកហ៊ុនសែនបានបណ្តេញសម្តេចក្រមព្រះនរោត្តមរណរដ្ឋចេញពីតំណែងជាសហនាយករដ្ឋមន្ត្រីមន្ត្រីរាជានិយមជិត100នាក់ត្រូវបានក្រុមប្រដាប់អាវុធលោកហ៊ុនសែនសម្លាប់ចោលនិងមន្ត្រីជាច្រើនទៀតរងរបួសនិងភៀសខ្លួនទៅទល់ដែនកម្ពុជាថៃសម្តេចក្រមព្រះនរោត្តមរណរដ្ឋពេលនោះបាននិរទេសប្រកាយទៅក្រៅប្រទេសនៅខែកក្កដាដដែលនោះក្រសួងការបរទេសកម្ពុជាបានចេញប្រកាសចាត់ទុកព្រះអង្គថាជាឧក្រិដ្ឋជននិងជាជនក្បត់ជាតិដែលចោទប្រកាន់ព្រះអង្គថាបានខុបខិតគ្នាជាមួយនឹងពួកខ្មែរក្រហមដើម្បីធ្វើឲ្យមានអស្ថិរភាពរដ្ឋាភិបាលក្រោយមកពេលដែលវត្តមានរបស់ព្រះអង្គលោកអឹងហួតត្រូវបានជ្រើសតាំងដោយសមាជិកសភាហ៊ុនសិមពេចដែលមាននិន្នាការលំអៀងទៅរកលោកហ៊ុនសែនដើម្បីឡើងជំនួសព្រះអង្គប្រងម្ចាស់នរោត្តមរណរដ្ឋត្រូវបានតុលាការយោធាកាត់ទោសដោយកំបាំងមុខដោយឲ្យជាប់ពន្ធនាគារ35ឆ្នាំពីបទរត់ពន្ធគ្រឿងសព្វាវុធខុសច្បាប់និងការខុបខិតជាមួយនឹងពួកខ្មែរក្រហមនោះក៏ប៉ុន្តែក្រោយមកទោសនេះត្រូវបានលើកលែងដោយព្រះបិតាព្រះអង្គព្រះអង្គបានវិលត្រឡប់មកប្រទេសកម្ពុជាវិញនៅចុងខែមីនាឆ្នាំ1998ដើម្បីដឹកនាំគណៈបក្សហ៊ុនសិមពេចទៅកាន់យុទ្ធនាការបោះឆ្នោតនាឆ្នាំនោះក៏ប៉ុន្តែប្រជាប្រិយរបស់គណៈបរាជានិយមមួយនេះចាប់ផ្ដើមស្រុតចុះដោយនៅឆ្នាំ1998គណៈបក្សហ៊ុនសិមពេចទទួលបានអាសនៈចំនួន43ក្នុងចំណោមអាសនៈសរុបចំនួន122គណៈបក្សប្រជាជនកម្ពុជាបានឈ្នះការបោះឆ្នោតដោយទទួលបានការគាំទ្រ64អាសនៈក្រៅពីនោះគណៈបក្សសំរងស៊ីទទួលបានអាសនៈសភាចំនួន15ក្រោយខែកញ្ញាឆ្នាំ1998ពោលគឺក្រោយព្រឹត្តិការណ៍គ្រាប់ប្រកែកដែលលោកហ៊ុនសែនចោទថាបក្សហ៊ុនសិមពេចនិងគណៈបក្សសំរងស៊ីរៀបចំផែនការវាយប្រហារលោកនោះប្រងម្ចាស់រណរិទ្ធបានភៀសប្រកាយទៅទីក្រុងបាងកកប្រទេសថៃក៏ប៉ុន្តែដោយសារតែមានការអំពាវនាវពីព្រះបិតាព្រះអង្គទ្រង់បានវិលមកកម្ពុជាវិញនៅខែវិច្ឆិកាឆ្នាំ1998ដើម្បីបង្ការរដ្ឋាភិបាលចម្រុះជាមួយនឹងលោកហ៊ុនសែនក្រោយមកព្រះអង្គត្រូវបានតែងតាំងជាប្រធានរដ្ឋសភាការព្រមធ្វើរដ្ឋាភិបាលចម្រុះជាមួយលោកហ៊ុនសែននេះកាន់តែធ្វើឲ្យគណៈបក្សហ៊ុនសិមពេចធ្លាក់ប្រជាប្រិយជាបន្តទៅទៀតនៅក្នុងខែកុម្ភៈឆ្នាំ2002គណៈបក្សហ៊ុនសិមពេចទទួលបានតែ10អាសនៈតែប៉ុណ្ណោះលើអាសនៈសរុបចំនួន 1,600 នៅក្នុងការបោះឆ្នោតឃុំសង្កាត់មួយខែក្រោយមកគណៈបក្សនេះចាប់ផ្ដើមបែកខ្ញែកជាបំណែកជាលទ្ធផលគណៈបក្សនេះទទួលបានអាសនៈតែ26តែប៉ុណ្ណោះនៅក្នុងចំណោមអាសនៈសភាជាតិសរុប120អាសនៈនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2003មន្ត្រីសំខាន់សំខាន់របស់បក្សនេះបានចាក់ចេញពីព្រះអង្គមិនតែប៉ុណ្ណោះពួកគេបានដាក់ពាក្យប្តឹងព្រះអង្គដោយចោទប្រកាន់ព្រះអង្គពីការកាប់កេងប្រាក់ចំនួន $36,000,000ពីការលក់ទីស្នាក់ការហ៊ុនសិមពេចនៅស្ថានទូតបារាំងក្នុងឆ្នាំ2005បន្ទាប់មកទៀតទ្រង់រណរិទ្ធបានបង្កើតគណៈបក្សថ្មីមួយឈ្មោះគណៈបក្សនរោត្តមរណរិទ្ធមិនយូរប្រមាណព្រះអង្គម្ចាស់ក្សត្រីនរោត្តមរណរិទ្ធបានដាក់ពាក្យប្តឹងទ្រង់ពីបទផិតក្បត់នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2008គណៈបក្សនរោត្តមរណរិទ្ធរបស់ព្រះអង្គបានកៅអីតែ2តែប៉ុណ្ណោះក្រោយមកទៀតព្រះអង្គបានប្រកាសចូលនិវត្តន៍ពីកិច្ចការនយោបាយហើយបានសន្យាគាំទ្រគណៈបក្សប្រជាជនកម្ពុជាក៏ប៉ុន្តែនៅខែមីនាឆ្នាំ2014ទ្រង់បានចាកចេញពីការចូលនិវត្តន៍នោះដើម្បីបង្កើតគណៈបក្សនយោបាយថ្មីមួយទៀតគឺគណៈបក្សសង្គមរាជរាជាធិបតេយ្យបើទោះជាយ៉ាងនេះក្តីមិនបានប៉ុន្មានផងនៅដើមឆ្នាំ2015ទ្រង់បានរំលាយបក្សនេះចោលវិញហើយវិលត្រឡប់ចូលគណៈបក្សហ៊ុនសិមពេចវិញដោយត្រូវបានតែងតាំងជាប្រធានគណៈបក្សនេះម្ដងទៀតនៅក្នុងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017គណៈបក្សហ៊ុនសិមពេចរបស់ព្រះអង្គមិនបានឈ្នះតំណែងមេឃុំឬចៅសង្កាត់សូម្បីតែមួយនៅក្នុងចំណោមឃុំសង្កាត់ទាំង1646ក៏ប៉ុន្តែជាប់ជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់28នាក់ដែរក្នុងចំណោមក្រុមប្រឹក្សា11572នាក់នៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018ក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិគណៈបក្សហ៊ុនសិមពេចរបស់ព្រះអង្គមិនបានអាសនៈសភាសូម្បីតែមួយអាសនៈនៅក្នុងចំណោមអាសនៈសភាទាំង125ក៏ប៉ុន្តែព្រះអង្គនៅតែអាចធ្វើជាសមាជិកសភាបានដដែលក្រោយគណៈបកកាន់អំណាចយកកៅអីស្របច្បាប់របស់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំង55កៅអីទៅចែកឲ្យគណៈបកហ៊ុនសិមពេច41កៅអីការទទួលបានកៅអីពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបើទោះបីជាគណៈបកហ៊ុនសិមពេចមិនជាប់ឆ្នោតបែបនេះកើតមានឡើងក្រោយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដាក់ពាក្យប្តឹងជាផ្លូវការទៅក្រសួងមហាផ្ទៃកាលពីខែតុលាឆ្នាំ2017ស្នើសុំឲ្យរំលាយគណៈបកសង្គ្រោះជាតិចោលមិនទាន់បានកាន់តំណែងសមាជិកសភានេះបានមួយឆ្នាំផងព្រះអង្គបានជួបគ្រោះថ្នាក់ចរាចរណ៍រហូតពិការនិងបាត់ប្រភពពីឆាកនយោបាយជាង3ឆ្នាំចុងក្រោយមកនេះគឺតាំងតែពីខែមិថុនាឆ្នាំ2018រហូតដល់ថ្ងៃសោយទីវង្គតបើទោះបីជាយ៉ាងនេះក្តីអ្នកដែលមានស្វាមីភក្តិចំពោះព្រះអង្គនៅចងចាំព្រឹត្តិការណ៍សំខាន់ៗជាច្រើនដែលសម្ដេចក្រមព្រះបានបន្សល់ទុក
អ្នកវិភាគនយោបាយនិងសង្គមលោកកឹមសុខថាព្រឹត្តិការណ៍សំខាន់មួយដែលលោកអះអាងថាមនុស្សគ្រប់គ្នាមិនគួរមើលរំលងនោះគឺពាក់ព័ន្ធនឹងសន្ធិសញ្ញាបំពេញបន្ថែមរឿងព្រំដែនឆ្នាំ2005លោកថាអំពីសន្ធិសញ្ញាបំពេញបន្ថែមដែលធ្វើឲ្យកោះត្រល់ត្រូវធ្លាក់ទៅក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមសពថ្ងៃអ្នកមើលនឹងភ្នែកនឹងពីចម្ងាយបានបន្ទោសសម្ដេចក្រមព្រះថាបានខុបខិតគ្នាជាមួយនឹងលោកហ៊ុនសែននៅក្នុងការធ្វើសន្ធិសញ្ញានេះក៏ប៉ុន្តែការពិតលោកថាមិនដូច្នេះទេលោកកឹមសុខសំអាងថាលោកនៅចាំច្បាស់ថាសម្ដេចក្រមព្រះនរោត្តមរណរដ្ឋមិនយល់ស្របចំពោះការធ្វើសន្ធិសញ្ញាបំពេញបន្ថែមនេះឡើយក្រៅពីលោកកឹមសុខប្រជាពលរដ្ឋខ្មែរជាច្រើនគ្រប់និន្នាការនយោបាយបានសរសេរសារលើបណ្ដាញសង្គម Facebook បង្ហាញការសោកស្ដាយនិងចូលរួមមរណទុក្ខចំពោះការសោយទីវង្គត់របស់ទ្រង់រណរដ្ឋលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ញើសាររំលែកទុក្ខនេះដែរលោកហ៊ុនសែនចាត់ទុកសម្ដេចក្រមព្រះនរោត្តមរណរដ្ឋថាជាព្រះរាជអិសរជនព្រះរាជវង្សដ៏ឆ្នើមមួយអង្គដែលទ្រង់ពេញព្រះរាជហឫទ័យស្នេហាជាតិសាសនានិងព្រះមហាក្សត្រប្រកបដោយព្រះឆន្ទៈមនសិការមោះមុតនិងវៀងវៃជាអតិបរិមាចំណែកឯប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរាំងស៊ីឯណោះវិញលោកក៏បានសរសេរសម្ដែងការគោរពចំពោះវិញ្ញាណក្ខន្ធសម្ដេចក្រមព្រះនេះដែរក៏ប៉ុន្តែមេដឹកនាំបក្សប្រឆាំងដែលធ្លាប់ជាមន្ត្រីជាន់ខ្ពស់មួយរូបរបស់គណៈបក្សហ្វុនស៊ិនប៉ិចដែរនោះបានបញ្ជាក់អំពីរយៈពេលកំណត់មួយដែលលោកគោរពតម្លៃព្រះអង្គម្ចាស់នរោត្តមរណរដ្ឋលោកសំរាំងស៊ីថាព្រះអង្គម្ចាស់នរោត្តមរណរដ្ឋជាមេដឹកនាំចលនាតស៊ូមួយរូបគួរឲ្យគោរពគឺពីចុងទសវត្សឆ្នាំ1980ដល់ការបោះឆ្នោតដែលរៀបចំដោយអង្គការសហប្រជាជាតិនៅក្នុងខែឧសភាឆ្នាំ1993តែប៉ុណ្ណោះខ្ញុំបាទមុងណារ៉េត With you Aziz Saray ប្រធានី Washington បាទសំភារបាឡូណានៀងប្រិមម្នាក់ស្ដាប់ជាទីមេត្រីអ្នកសិក្សាការអភិវឌ្ឍនិងវិភាគនយោបាយមើលឃើញថានៃសេចក្តីនៅក្នុងសារបង្ហោះលើ Facebook របស់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិគឺជាសារនយោបាយដែលមិនចំណេញគឺមិនចំណេញទាំងលោកកឹមសុខាខ្លួនឯងផងនិងទាំងគណៈបក្សប្រឆាំងផងក៏ប៉ុន្តែសារបែបនេះចំណេញសម្រាប់គណៈបក្សកណ្ដាលអំណាចរបស់លោកហ៊ុនសែនទៅវិញទេបាទជាបន្តទៅទីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជវីជាមួយបណ្ឌិតសេងសេរីជុំវិញរឿងនេះដូចតទៅចាជំរាបសួរលោកបណ្ឌិតសេងសេរីពីចម្ងាយចាជំរាបសួរបាទលោកបណ្ឌិតតើលោកយល់ឃើញយ៉ាងម៉េចចំពោះសាររបស់លោកកឹមសុខាតហើយពីព្រោះថាយើងឃើញមានគំនិតខ្វែងគ្នាច្រើនតើណាចំពោះរឿងនេះនោះចាខ្ញុំដំបូងខ្ញុំគិតថាសារនេះវាមិនមែនជាសម្ដីរបស់ដែលលោកកឹមសុខាទេពួកខ្ញុំគិតថាប្រហែលជាសហការីដែលកាន់ភេកឲ្យគាត់នឹងជាអ្នកសរសេរហើយកន្លងមកយើងឃើញថាសហការីជុំវិញគាត់នឹងហាក់ដូចជាមិនសូវជាមានវិន័យហើយចូលចិត្តសរសេរអីប្រេះប្រដាស់ជាពិសេសហ្នឹងគឺតែងតែរិះគន់ដៃគូនៅក្នុងការតស៊ូនយោបាយរួមណាជាពិសេសរិះគន់ទៅលោកសំរងស៊ីហ្នឹងអញ្ចឹងហើយខ្ញុំសង្ស័យថាមានសហការីដេកផ្ដាស់ណាម្នាក់សរសេរជំនួសគាត់ប៉ុន្តែមកដល់នេះពួកខ្ញុំអត់ទាន់ឃើញលោកកឹមសុខានឹងចេញបកស្រាយនៅឡើយដូច្នេះមានន័យថាសារហ្នឹងជាសារដែលសរសេរដោយគាត់ផ្ទាល់នៅក្នុងសាររបស់លោកកឹមសុខាហ្នឹងបើយើងមើលទៅមាន2 3ចំណុចសំខាន់ចាទី1ហ្នឹងគឺលោកលើកឡើងថាមកដល់ពេលនេះលោកសង្កេតឃើញថាលោកសំរងស៊ីហ្នឹងនៅតែទៅយករូបថតដែលជាសកម្មភាពរបស់លោកហ្នឹងទៅភ្ជាប់ជាមួយនឹងសកម្មភាពរបស់លោកសំរងស៊ីដោយមិនមានការអនុញ្ញាតហើយឬក៏មិនមានការគ្រប់គ្រងពីលោកទេចាំមួយទៀតលោកថានៅពេលដែលយករូបថតទៅភ្ជាប់ជាមួយនឹងសកម្មភាពនយោបាយផ្សេងៗរបស់លោកសំរងស៊ីឬក៏ក្រុមរបស់លោកសំរងស៊ីនេះគឺជាការបង្ហាញពីការដែលមានមហិច្ឆតាអីនយោបាយអីផ្សេងទៅវិញហើយមួយវិញទៀតនោះលោកបានលើកឡើងថាលោកសំរងស៊ីនឹងបានធ្វើភ្ជាប់ខ្លួនឬក៏អ្នកដែលនៅក្បែរក្បាលលោកសំរងស៊ីនឹងបានចេញទៅបង្កើតគណៈបកផ្សេងទៅហើយដែលមានន័យថាដូចជាចង់ដើរចេញពីសម្ព័ន្ធភាពរវាងលោកកឹមសុខានិងទៅវិញដូច្នេះចំពោះលោកសេងសេរីវិញលោកអាចពន្យល់បានយ៉ាងម៉េចទេចំពោះសាររបស់លោកកឹមសុខានឹងចាខ្ញុំសង្កេតឃើញជារឿងដែលចម្លែកអញ្ចឹងហើយបានខ្ញុំសង្ស័យថាមិនមែនជាសារដែលសរសេរផ្ទាល់ដៃគាត់ណាព្រោះធម្មតាយើងជាប្រធានបកហើយយើងទៅហាមមន្ត្រីជាន់ខ្ពស់លោកសំរងស៊ីបើយើងគិតទៅគាត់ជាប្រធានស្ដីទីមានន័យថាគាត់ដូចជាមន្ត្រីជាន់ខ្ពស់ម្នាក់របស់លោកកឹមសុខាអញ្ចឹងនឹងទី1ទី2សកម្មជនឬក៏អ្នកជាអ្នកគ្រប់គ្រងយកសារប្រកាសទៅប្រើហើយគាត់បែរជាហាមសកម្មជនហាមមន្ត្រីជាន់ខ្ពស់មិនឲ្យយកសារគាត់ទៅប្រើវាជារឿងចម្លែកហើយវាជារឿងដែលគួរសង្ស័យក៏ប៉ុន្តែបើសិនជារឿងនោះវាជារឿងពិតហើយសំណេរនោះវាជាសំណេរដែលសរសេរដល់គាត់ដោយផ្ទាល់ដៃខ្ញុំគិតថាលោកកឹមសុខាគួរតែលាលែងចេញពីប្រធានគណៈបកដើម្បីការពារកុំឲ្យគេយកឈ្មោះគាត់ទៅប្រើ
ព្រោះនៅពេលដែលខ្លួនជាប្រធានគណៈបកមន្ត្រីជាន់ខ្ពស់ក្តីសកម្មជនក្តីអ្នកគាំទ្រក្តីអាចប្រើឈ្មោះមេបកបានដោយមិនចាំបាច់សុំការអនុញ្ញាតទេហើយចេតនានៅក្នុងការយកឈ្មោះទៅប្រើនឹងកុំឲ្យទៅវាយកទៅបំពេញច្បាប់ឬក៏យកទៅក្នុងចេតនាអាក្រក់ប៉ុន្តែយកទៅនៅក្នុងចេតនាដើម្បីតស៊ូនយោបាយដូច្នេះមានអារម្មណ៍ថាចម្លែកមែនទែនអាហ្នឹងរឿងទី1រឿងទី2អ្វីដែលខ្ញុំគិតថាមិនមែនជាសំណេររបស់គាត់ហ្នឹងដោយសារអីដោយសារតែឥឡូវហ្នឹងគាត់នៅក្នុងបំរាមតឡាការនៅឡើយគាត់មិនអាចមានសិទ្ធិនៅក្នុងការបញ្ចេញមតិផ្នែកខាងនយោបាយឬក៏ធ្វើសកម្មភាពនយោបាយទេកន្លងមកយើងឃើញហើយថាគាត់រក្សាភាពស្ងៀមស្ងាត់តាមបែបអហិង្សាដោយមិនតអីជាដើមចឹងហើយបើគាត់សរសេររបៀបនេះមានន័យថាគាត់ចាប់ផ្ដើមសរសេរសារនយោបាយហើយវាទៅបំពេញទៅបំរាមតឡាការដែលដាក់កំហិតឲ្យគាត់មិនពាក់ព័ន្ធឬនយោបាយអាហ្នឹងខ្ញុំមិនដឹងថាតឡាការនឹងមានប្រកម្មបែបណាទេយើងចាំមើលទាំងអស់គ្នាអាហ្នឹងចំណុចទី2ចំណុចទី3លោកកឹមសុខាគួរតែយកពេលវេលានៅក្នុងការបដែបដៅមន្ត្រីថ្នាក់ក្រោមរបស់ខ្លួនដើម្បីឲ្យចូលគន្លងនៃការតស៊ូកុំឲ្យវង្វេងសមរភូមិជាជាងប្រើសាររបៀបនេះព្រោះការធ្វើរបៀបនេះវាជាការធ្វើនយោបាយលេខដកវាអត់ចំណេញអីទោះបីខ្លួនមានចេតនាចង់ចេញប្រយុទ្ធឬក៏ចង់ចូលរួមប្រកួតការបោះឆ្នោតឆ្នាំ2022-2023នេះក៏ដោយប៉ុន្តែការធ្វើរបៀបនេះគឺហាក់ដូចជាបដិសេធទៅលើអ្នកគាំទ្រសមរង្ស៊ីនិយមដែលរួមគ្នាជាមួយនៅលោកកុំសង្ការបកាសង្គ្រោះជាតិនោះទាំងស្រុងចំណុចទី4ខ្ញុំក៏គិតដែរខ្ញុំគិតថាពួកក្រុមដែលនៅជុំវិញលោកកឹមសុខានឹងខ្ញុំមិនដឹងថាពួកគាត់ធ្វើនយោបាយបែបណាទេយើងឃើញថាតែងតែប្រើវិធីសាស្ត្រទូលលោកកឹមសុខាជន់ក្បាលសំរងស៊ីទៅប្រយុទ្ធជាមួយនឹងហ៊ុនសែនហើយការធ្វើរបៀបនេះខ្ញុំគិតថាមិនមែនជាយុទ្ធសាស្ត្រដែលអាចតស៊ូនៅក្នុងនយោបាយបច្ចុប្បន្នបានទេចឹងហើយខ្ញុំគិតថាលោកកឹមសុខាគួរតែយកពេលវេលាហ្នឹងធ្វើកិច្ចការងារជាពិសេសដូចយើងនិយាយឲ្យក្រក់ស្ដាប់ទៅថាជាសាច់ស្អុយនៅជុំវិញខ្លួននឹងចោលព្យាបាលជាដើម្បីបន្តដំណើរទៅមុខទៀតបានលោកនិតសេសេរីបើទោះជាយ៉ាងណាសាររបស់លោកកឹមសុខានេះគឺមិនបង្ហាញពីថាអូមានចំណុចដែលបែងចែកគ្នាឬក៏បែកបាក់គ្នាឬក៏ចែកសម្ព័ន្ធភាពគ្នាអីហ្នឹងដូចជាមិនទាន់បង្ហាញដល់ឡើយទេតើត្រង់នេះយ៉ាងម៉េចចាស់លោកមនិតត្រង់នាមជាអ្នកនយោបាយការចេញសាររបៀបនេះវាគ្រប់គ្រាន់ហើយសម្រាប់យើងយកមកធ្វើការសន្និដ្ឋានហ្នឹងណាមិនចាំបាច់ឲ្យអ្នកនយោបាយនិយាយដល់ចំអូឥឡូវយើងបែកគ្នាហើយឈប់និយាយគ្នាទៅសាររបៀបនេះនឹងគឺជាសារដែលបង្ហាញថាលោកកឹមសុខាចាក់ចេញពីលោកសំរងស៊ីហើយយើងឃើញថាមានការមានមតិផ្ទុយគ្នាពីរអ្នកដែលគ្រប់គ្រងលោកកឹមសុខាឬក៏សកម្មជនជំនាញខ្លួននឹងតែងតែលើកឡើងថាសំរងស៊ីអ្នកក្បត់កឹមសុខាប៉ុន្តែខ្ញុំសង្កេតឃើញកន្លងមកឃើញថាខាងសំរងស៊ីនិយមរួមទាំងលោកសំរងស៊ីខ្លួនឯងនឹងមិនដែលនិយាយអំពីនិយាយអក្រក់អំពីលោកកឹមសុខាទេនិយាយច្រើនតែឃើញមានសកម្មជននឹងវាយប្រហារគ្នាទៅវិញទៅមកអានឹងខ្ញុំឃើញប៉ុន្តែលោកសំរងស៊ីឬក៏មន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិនិយមសំរងស៊ីនឹងតែងតែប្រើសារលោកកឹមសុខាសំរងស៊ីតែមួយហើយតែងតែទាមទារឲ្យមានការដោះលែងហើយថាការតស៊ូជាអត្តភាពនឹងទាមទារឲ្យមានការដោះលែងលោកកឹមសុខាប៉ុន្តែបែរជាលោកកឹមសុខាប្រើសាររបៀបនឹងទៅវិញវាជារឿងមួយដែលចម្លាយហើយខ្ញុំមិនដឹងថាគាត់ស្ដាប់ទីប្រឹក្សាមួយណាដែលអាចឲ្យគាត់ទៅសេសាបែបនឹងចេញទៅរួចហើយព្រោះប្រហែលជាគាត់អាចអានេះជាការសន្និដ្ឋានទេប្រហែលជាគាត់អាចឃើញគណៈបកភ្លើងទៀនដែលជាអតីតដៃគូបង្កើតគណៈបកសង្គ្រោះជាតិជាមួយនឹងសិទ្ធិមនុស្សនឹងចេញទៅដំណើរការឡើងវិញហើយគាត់ប្រហែលជាអាចចង់ខ្ចីដៃគណៈបកការអំណាចនឹងដើម្បីកម្ចាត់គណៈបកភ្លើងទៀនមួយទៀតដោយសារអាចគាត់អាចប្រើសាររបៀបនឹងចោទថាលោកសំរងស៊ីឯងនៅពីខាងក្រោយភ្លើងទៀនអីចឹងទៅបានលោកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយបណ្ឌិតសេងសេរីដែលថាការប្រកាសរបស់លោកកឹមសុខាមិនពាក់ព័ន្ធជាមួយនឹងលោកសំរងស៊ីថាគឺជាសារប្រកាសជោគជ័យឲ្យគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនបាទសូមអរគុណបាទវិភាគបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីចំនួននយោបាយរវាងលោកហ៊ុនសាននិងលោកសំរងស៊ីហាក់នៅតែមានកម្ដៅខ្លាំងដដែលបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមួយលើកជាពីរលើកបានប្រកាសថាលោកមិនចង់រវីរវល់និងមិនឆ្លើយមិនឆ្លងជាមួយលោកសំរងស៊ីដែលលោកហ៊ុនសែនខ្លួនឯងតែងតែចាត់ទុកថាជាមេឧទាមក្រៅច្បាប់និងជាអ្នកនយោបាយរត់ចោលស្រុកយ៉ាងណាក៏ដោយក្តី
ក៏ប៉ុន្តែជាក់ស្ដែងលោកហ៊ុនសែននៅតែបង្ហាញការបារម្ភយ៉ាងខ្លាំងអំពីឥទ្ធិពលរបស់លោកសំរង្ស៊ីនិងបានបញ្ចេញសកម្មភាពសងសឹកមកលើលោកសំរង្ស៊ីជាបន្តបន្ទាប់បាទតាហេតុអ្វីបានជាលោកហ៊ុនសែនមិនអាចបន្ធូរបន្ថយដៃឲ្យលោកសំរង្ស៊ីបានបាទសូមអញ្ជើញលោកនាងស្ដាប់បទវិភាគរបស់លោកទីនសាការ្យាជុំវិញរឿងនេះដូចតទៅនៅពេលដែលគេមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បន្ធូរដៃដល់សកម្មជនឈឺចាល់ពីបញ្ហាសង្គមហើយបានដោះលែងសកម្មជនទាំងអស់នោះជាបន្តបន្ទាប់រួមទាំងមានលោករងជនផងសកម្មភាពនេះបានទទួលការសាទរពីសំណាក់អ្នកការពារសិទ្ធិមនុស្សនិងមហាជនគេសង្កេតឃើញថាកាយវិការហាក់ទន់ភ្លន់របស់លោកហ៊ុនសែនដោះលែងសកម្មជនទាំងនោះគឺនៅក្រោយពេលលោកហ៊ុនសែនបានទទួលញញួរជាផ្លូវការធ្វើជាប្រធានបដូវេនរបស់អាស៊ានហើយដល់កម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធជាច្រើនទៀតក្នុងក្របខ័ណ្ឌអាស៊ាននៅឆ្នាំ2022ព្រមទាំងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021នេះភាពទន់ភ្លន់មួយរំពេចរបស់លោកហ៊ុនសែនបានធ្វើឲ្យមនុស្សមិនតិចទេគិតបែបសោតិធិនិយមថាស្ថានភាពរំលោភបំពានសិទ្ធិមនុស្សនិងភាពតានតឹងផ្នែកនយោបាយនៅកម្ពុជាអាចនឹងមានភាពធូរស្បើយខ្លះៗនៅពេលកម្ពុជាធ្វើជាប្រធានអាស៊ានបដូវេននឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនោះជាការពិតណាស់ក្នុងនាមជាប្រធានអាស៊ានបដូវេននៅឆ្នាំក្រោយបញ្ហាមួយដល់កម្ពុជាធ្វើជាប្រធានបដូវេនខិតខំបន្តដោះស្រាយគឺបញ្ហាវិបត្តិរំលោភសិទ្ធិមនុស្សនិងនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាបញ្ហានេះសំណួរចោទនៅត្រង់ថាបើកម្ពុជាខ្លួនឯងនៅតែចាក់ស្រេះដោយបញ្ហារំលោភសិទ្ធិមនុស្សនឹងមិនអាចដោះស្រាយភាពចម្រូងចម្រាសនយោបាយផ្ទៃក្នុងខ្លួនឯងមិនទាន់ទាំងបានផងតើកម្ពុជាអាចមានទឹកមុខប្រៃឯណាទៅប្រដៅណែនាំរដ្ឋដំណោះស្រាយឲ្យប្រទេសមីយ៉ាន់ម៉ាឬភូមានោះដូច្នេះហើយបានជាគេមើលឃើញថាការសម្រេចចិត្តដោះលែងសកម្មជនសង្គមមួយរំពេចរហូតដល់ទៅជាង30នាក់ប្រហែលជាលោកហ៊ុនសែនគិតខ្លះៗដែរពីមុខមាត់របស់កម្ពុជានឹងអាចជាការឆ្លោះកញ្ចក់ដោះក្អែលលៀងសម្អាតខ្លួនឲ្យបាត់ក្លិនស្អុយបន្តិចក្នុងពេលកម្ពុជាកំពុងតែត្រៀមខ្លួនធ្វើជាអ្នកកាន់ញញួរដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននោះទោះជាយ៉ាងណាក្តីរំពឹងថាអ្វីៗអាចនឹងបានប្រសើរជាងមុនហាក់ធ្លាក់ចុះគ្រប់មកវិញនៅពេលរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ចេញសកម្មភាពជាហោហែក្នុងបំណងហាក់បន្តតាមគំនិតគណបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីនិងអ្នកគាំទ្ររបស់លោកឲ្យដល់ទីបញ្ចប់នោះបន្ថែមពីនេះក្នុងមួយរយៈពេលដ៏ខ្លីលោកហ៊ុនសែនបានធ្វើសកម្មភាពជាច្រើនដើម្បីសងសឹកលោកសំរងស៊ីលោកហ៊ុនសែនបានថ្លែងគម្រាមចាប់ដាក់គុកត្រពាំង plong អ្នកទាំងឡាយណាដល់ហ៊ានប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងនឹងការដឹកនាំរបស់លោកនៅពេលប្រជុំកំពូលអាស៊ានដល់កម្ពុជាធ្វើជាម្ចាស់ផ្ទះនោះបើទោះជាថ្លែងមិនចំឈ្មោះអ្នកណាជាមេខ្លោងប៉ុន្តែគេជឿថាសាររបស់លោកហ៊ុនសែនគឺសំដៅដល់ក្រុមបកប្រឆាំងនៃអតីតគណៈបកសង្គ្រោះជាតិដែលលោកចោទថាអាចប្រាយយុទ្ធសាស្ត្រត្រីបកលើក្តារអុកអាស៊ានដើម្បីបបាក់មុខលោកនោះលោកហ៊ុនសែនដល់គេដឹងថាជាអ្នកចូលចិត្តលេងអុកមួយរូបដែរនោះបានប្រកាសបញ្ញាថាបើទោះជាលោកត្រូវប្រាសេះឬទូក្តីក៏លោកត្រូវតែតាមស៊ីត្រីបកនោះក្រវត្តចោលដែររឿងទី2ដែលលោកហ៊ុនសែនខឹងលោកសំរងស៊ីស្ទើរដាច់ក្បាលដាច់កន្ទុយនោះគឺការអត្ថាធិប្បាយបន្ថែមរបស់លោកសំរងស៊ីទៅលើការចាញ់ផ្សាយរបស់សារព័ត៌មាន The Guardian ដែលអះអាងថាលោកហ៊ុនសែនបានទិញសញ្ជាតិទី2នៅប្រទេសស៊ីបជាការឆ្លើយតបនឹងរឿងនេះលោកហ៊ុនសែនមិនត្រឹមតែបានបញ្ជាឲ្យកូនចៅរបស់ខ្លួនតាក់ទងសារព័ត៌មាន The Guardian ពន្យល់នោះទេលោកថែមទាំងប្រកាសធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិសម្រាប់អ្នកកាន់តំណែងកំពូលទាំង4នៅកម្ពុជាឲ្យមានសញ្ជាតិខ្មែរតែមួយគត់ក្នុងនោះមាននាយករដ្ឋមន្ត្រីប្រធានសភាប្រសិទ្ធិនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញជាដើមទោះជាលោកហ៊ុនសែនម្ដងនិយាយថាវិសោធនកម្មរដ្ឋធម្មនុញ្ញនេះដើម្បីបិទផ្លូវអ្នកមានសញ្ជាតិ2ធ្វើជានាយករដ្ឋមន្ត្រីនិងម្ដងនិយាយថាដើម្បីការពារសន្តិសុខជាតិពីការលុកលាន់របស់បរទេសក្តីប៉ុន្តែអ្នកណាក៏ដឹងដែរថាលោកហ៊ុនសែនច្រឡោតឈានដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយសារតែលោកចង់ឌឺដងនិងវាយបោកដោយកំហឹងទល់នឹងកំហល់សងសឹកលោកសំរង្ស៊ីជាបន្តមកទៀតលោកហ៊ុនសែនបានបញ្ជាឲ្យសមាជិកកម្ពុជាសហការជាមួយសមាជិកថៃចាប់បញ្ជូនខ្លួនអ្នកសរសេរកំណាប់បរិគុណការដឹកនាំរបស់លោកនិងសកម្មជនគណបកសង្គ្រោះជាតិពីប្រទេសថៃមកដាក់ពន្ធនាគារនៅព្រៃសរអ្នកទាំងពីរនេះនៅមុនពេលចាប់ខ្លួនលោកហ៊ុនសែនបានប្រញាប់ថានឹងតាមចាប់ខ្លួនឲ្យបានបើទោះជាក្នុងតម្លៃណាក៏ដោយចំណែកអតីតមេឃុំគណបកសង្គ្រោះជាតិអ្នកស្រីឡាញ់ថាវរីក៏ត្រូវបានតុលាការឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីបញ្ជូនមកពីប្រទេសថៃតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែរការសងសឹកលើលោកសំរងស៊ីនិងប៉ពួកមិនទាន់ចប់ត្រឹមនេះទេកាលពីថ្ងៃទី17វិច្ឆិកាតុលាការក្រុងភ្នំពេញមិនបានអនុញ្ញាតឲ្យសកម្មជនគណបកសង្គ្រោះជាតិចំនួន14នាក់ឲ្យនៅក្រៅខុំបណ្ដោះអាសន្ននោះឡើយទោះបីជាពួកគេបានជាប់ពន្ធនាគារជិត2ឆ្នាំដោយមិនទាន់មានការជំនុំជម្រះក្តីក៏ដោយពួកគេត្រូវបានចាប់ប្រកាន់ពីបទរំលោភក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយោធិនស្ដាប់បង្គាប់បន្ថែមពីលើនេះតុលាការនៃរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី16វិច្ឆិកា
បានចេញលិខិតកោះហៅលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងចំនួន42រូបចូលរួមក្នុងសវនាការនៅថ្ងៃទី7ធ្នូក្នុងសំណុំរឿងរួមគណិតក្បត់និងញុះញង់ពាក់ព័ន្ធនឹងដំណើរមេតិភូមិនិវត្តរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019មែនតើទៅសំណុំរឿងនេះមានជនជាប់ចោទរហូតដល់ជាង130នាក់ក្នុងចំណោមពួកគេអ្នកខ្លះកំពុងរស់នៅបរទេសដោយសារការរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យចូលកម្ពុជាវិញបើទោះបីជាពួកគេស្នើសុំចូលតតាំងរឿងក្តីនៅតុលាការជាច្រើនដងក៏ដោយអស្ចារ្យជាងនេះទៅទៀតនោះគណៈបកបៃដងជាតិដែលត្រូវបានគណៈបកប្រជាជនកម្ពុជាចោទប្រកាន់ថាត្រូវបានបង្កើតឡើងដោយមានការជួយជ្រោមជ្រែងនិងប្រើប្រាស់ថវិកាលោកនីលការដៃរបស់លោកសំរងស៊ីគណៈបកនេះក៏ត្រូវបានរដ្ឋាភិបាលលហ៊ុនសែនមិនអនុញ្ញាតឲ្យបង្កើតដែរចំណែកស្ថាបនិកនៃគណៈបកនេះក៏អាចប្រឈមនឹងការចោទប្រកាន់ពីតុលាការថែមទៀតផងជាចុងក្រោយអ្វីដែលគេមិនបាននឹកស្មានដល់នោះតុលាការនៃរដ្ឋាភិបាលលហ៊ុនសែនបានចេញដីកាសម្រេចដាក់លក់ដីនិងទ្រព្យសម្បត្តិនៃទីស្នាក់ការគណៈបកសង្គ្រោះជាតិដែលជាទ្រព្យសម្បត្តិរបស់លោកសំរងស៊ីនិងភរិយាដើម្បីសងសំណងរដ្ឋប្បវេណីដល់លោកហ៊ុនសែននិងលោកហេងសំរិនលោកសរខេនិងមេធាវីតំណាងរដ្ឋាភិបាលកម្ពុជាក្នុងសំណុំរឿងបរិហាកេរនិងញុះញង់ការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីដើម្បីសងលោកហ៊ុនសែនត្រូវបានគេមើលឃើញថាជាការដឹកដងរបស់លោកហ៊ុនសែនទៅកាន់សហរដ្ឋអាមេរិកដល់ការពិពេលថ្មីៗនេះបានសម្រេចដាក់ឋានកម្មមន្ត្រីយោធាជាន់ខ្ពស់ថ្នាក់ឧត្តមសេនីយ៍កម្ពុជា២រូបពាក់ព័ន្ធនឹងអំពើពុករលួយក្នុងការសាងសង់មូលដ្ឋានទ័ពជើងទឹករៀមដល់អាមេរិកកំពុងចាប់ប្រកាន់កម្ពុជាថាសម្រាប់បំរើវិស័យយោធារបស់ចិននោះដូច្នេះហើយទើបមានអ្នកខ្លះលើកឡើងថាការប្រកាសលក់ទ្រព្យសម្បត្តិរបស់លោកសំរងស៊ីជាការសងសឹករបស់លោកហ៊ុនសែនលើលោកសំរងស៊ីផងនិងជាការផ្កើឬឌឺដងរដ្ឋាភិបាលអាមេរិកផងដល់ហាក់ប្រៀបបានដូចជាការខឹងគោទៅវាយរទេះអញ្ចឹងដែរមែនតើទៅគេហាក់ដូចជាមានសង្ឃឹមតិចតួចណាស់ថាលោកហ៊ុនសែននឹងអាចបន្ធូរដៃដល់ក្រុមបកប្រឆាំងជាពិសេសដល់លោកសំរងស៊ីដោយសារតែនៅក្នុងក្រសែភ្នែករបស់លោកហ៊ុនសែនតាំងពីដើមទីមកលោកសំរងស៊ីគឺជាគូប្រជែងប្រកបដោយការបារម្ភតែមួយគត់ដែលអាចធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកជាពិសេសបើសិនជាលោកហ៊ុនសែនហ៊ានបើកឲ្យលោកសំរងស៊ីប្រណាំងប្រជែងនយោបាយដោយចំហយុទ្ធធរនិងស្មារតីនោះភាពខ្លាំងរបស់លោកសំរងស៊ីត្រូវបានគេមើលឃើញចាប់តាំងពីពេលលោកស្ថិតនៅជាមួយគណៈបកហ្វុនសិនពេចកាលពីមិនទាន់បាច់បាក់មកម្ល៉េះលោកគឺជាអតីតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចដែលទទួលបានការកោតសរសើរចំពោះការដឹកនាំក្រសួងនេះនិងចំណាត់ការលើជនពុករលួយលោកគឺជាមេដឹកនាំបកប្រឆាំងដំបូងគេដែលបើកបកបានត្រឹមតែ3ឆ្នាំតែអាចទទួលបានអាសនៈក្នុងរដ្ឋសភារហូតដល់ទៅ15អាសនៈក្នុងការបោះឆ្នោតឆ្នាំ1998ចំនួនអាសនៈសភាគណៈបករបស់លោកបានកើនឡើងជារៀងរាល់អាណត្តិនៅទីបំផុតក្រោយការបង្រួមបង្កើតគណៈបកសង្គ្រោះជាតិគណៈបកប្រឆាំងមួយនេះស្ទើរតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបាត់បង់អំណាចកាលពីឆ្នាំ2013បកប្រឆាំងបន្តរក្សាភាពខ្លាំងរបស់ខ្លួនរហូតដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017ដោយសារតែភាពខ្លាំងនេះហើយទើបនៅទីបំផុតទៅធ្វើឲ្យលោកហ៊ុនសែនរត់តែបារម្ភកាន់តែខ្លាំងឡើងគឺបារម្ភរហូតដល់រំលាយគណៈបកនេះចោលតែម្ដងនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017រហូតមកដល់ពេលនេះទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានលោកហ៊ុនសែនរំលាយជាង4ឆ្នាំមកហើយក្តីតែលោកហ៊ុនសែននៅតែបន្តបារម្ភអំពីការវិលត្រឡប់មកវិញនៃគណៈបកប្រឆាំងនិងបារម្ភពីវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីដោយហេតុថាមេបកប្រឆាំងរូបនេះនៅតែបន្តមានប្រជាប្រិយភាពនិងការគាំទ្រច្រើនពីសកម្មជននយោបាយនិងមហាជនទូទៅគេសង្កេតឃើញថារដ្ឋាភិបាលលោកហ៊ុនសែនតែងតែតាមដាននៅវោហារសាស្ត្រនយោបាយរបស់លោកសំរងស៊ីថ្លែងនៅក្រៅប្រទេសរហូតជំរុញឲ្យលោកហ៊ុនសែនមិនត្រឹមតែមិនឆ្លងឆ្លើយជាមួយលោកសំរងស៊ីដោយដែលលោកហ៊ុនសែនតែងតែប្រកាសនោះទេតែលោកហ៊ុនសែនថែមទាំងបានរៀបចំយុទ្ធសាស្ត្រដើម្បីទប់ទល់នឹងឥទ្ធិពលរបស់លោកសំរងស៊ីថែមទៀតផងនោះណាក៏ដឹងដែរថាលោកហ៊ុនសែនបានប្រើគ្រប់វិធីសាស្ត្ររារាំងមិនឲ្យលោកសំរងស៊ីអាចវិលចូលស្រុកវិញបានលោកសំរងស៊ីប្រកាសពីផែនការវិលចូលស្រុកនៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019និងគៀកោឲ្យសកម្មជននៅក្រៅប្រទេសចូលស្រុកជាមួយនិងអ្នកគាំទ្រនៅក្នុងប្រទេសទៅទទួលលោកបាយជាលោកហ៊ុនសែនទប់ស្កាត់នឹងបានគម្រាមកំហែងមិនឲ្យក្រុមហ៊ុនអាកាសចរដល់លោកសំរងស៊ីវិលចូលកម្ពុជាវិញបានឡើយលើសពីនេះលោកហ៊ុនសែនបានប្រាប់រដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងចូលកម្ពុជាតាមទឹកដីថៃនោះទេក្រៅពីរារាំងលោកសំរងស៊ីមិនឲ្យចូលស្រុកបានលោកហ៊ុនសែនបានធ្វើទុកបុកម្នេញសកម្មជននិងអ្នកគាំទ្រគណបកប្រឆាំងណាដល់ហ៊ានបង្ហោះសារឬប្រកបប្រកាសចូលរួមដំណើរជាមួយលោកសំរងស៊ីមានសកម្មជនបកប្រឆាំងជាច្រើនត្រូវបានលោកហ៊ុនសែនចាប់ប្រកាន់និងចាប់ដាក់គុករហូតមកដល់បច្ចុប្បន្ននៅពេលរៀបចំយុទ្ធសាស្ត្រមិនឲ្យលោកសំរងស៊ីវិលចូលឆ្លងវិញបានហើយលោកហ៊ុនសែនជារឿយៗបែរជាថ្លែងឌឺដងថាលោកសំរងស៊ីជានយោបាយកំសាករត់ចោលប្រជាពលរដ្ឋមានហ៊ានចូលឆ្លងទៅវិញប៉ុន្តែទាំងលោកសំរងស៊ីទាំងមន្ត្រីនិងសកម្មជនបកប្រឆាំងដែលត្រូវបានតុលាការចាប់ប្រកាន់និងក៏ហៅចូលរំសាវនាការមកដល់សប្តាហ៍នៅតែទទូចឲ្យលោកហ៊ុនសែនបើកផ្លូវឲ្យពួកគេវិលចូលកម្ពុជាវិញបើទោះជាថានៅពេលមកដល់កម្ពុជា
លោកហ៊ុនសែនចាប់ពួកគេដាក់គុកក៏ដោយប៉ុន្តែគេមើលឃើញថាលោកហ៊ុនសែនមិនក្លាហានហ៊ានឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបាននោះឡើយមកដល់ត្រង់ចំណុចនេះប្រហែលជាគេអាចធ្វើសេចក្តីសន្និដ្ឋានបានថាលោកហ៊ុនសែនមិនងាយបន្ធូរដៃឲ្យលោកសំរងស៊ីនោះទេលោកហ៊ុនសែនអាចដោះលែងសកម្មជនសង្គមឲ្យមានសេរីភាពខ្លះៗដើម្បីបង្ហាញឲ្យសហគមន៍អន្តរជាតិឲ្យឃើញពីភាពធូរស្រាលស្ថានភាពរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមខ្លួនជាប្រធានអាស៊ានបដូវវេនប៉ុន្តែលោកហ៊ុនសែនប្រហែលជាមិនអាចបន្ធូរដៃឲ្យលោកសំរងស៊ីមន្ត្រីនិងសកម្មជនបកប្រឆាំងបាននោះទេពីព្រោះថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសនឹងប្រកាសជាធ្វើឲ្យរង្គោះរង្គើដល់ការកាន់អំណាចរបស់លោកហ៊ុនសែននិងអ្នកចំនួនក្រោយរបស់លោកសរុបសេចក្តីមកដរាបណាលោកសំរងស៊ីនៅតែអាចបន្តប្រើវោហារសាស្ត្រនយោបាយដរាបនោះលោកហ៊ុនសែននៅតែបន្តបារម្ភពីឥទ្ធិពលរបស់លោកសំរងស៊ីការបន្ធូរដៃរបស់លោកហ៊ុនសែនចំពោះលោកសំរងស៊ីក៏អាចជាការចាប់ផ្ដើមឈ្មោះទៅរកការបាត់បង់អំណាចរបស់លោកហ៊ុនសែនដែរដូច្នេះហើយទើបគេមើលឃើញថាលោកហ៊ុនសែនបន្តតាមកំតិចលោកសំរងស៊ីនិងប៉ាពួកដើម្បីការពារអំណាចរបស់លោកនិងក្រុមគ្រួសារប៉ុន្តែបើលោកហ៊ុនសែនបន្តធ្វើដូច្នេះការរិះគន់ពីសហគមន៍អន្តរជាតិក៏នឹងបន្តកើតមានហើយទនកម្មធ្ងន់ធ្ងរក៏ប្រហែលជាអាចនឹងធ្លាក់មកលើលោកហ៊ុនសែននិងប៉ាពួករបស់លោកដែរចំណែកឯលោកសំរងស៊ីវិញបើទោះជាលោកហ៊ុនសែនមិនបន្ធូរដៃក្តីលោកសំរងស៊ីក៏បានប្រកាសរួចហើយដែរថាលោកនឹងនៅតែបន្តជឿឆ្លាលពីរឿងនយោបាយនៅកម្ពុជាជាដរាបខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃ Visual Asia ស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លានឃ្លាតឡើយ